ហើយព្រោះរឿងវាហួសចិត្តមួយកំថាសពតលហើយហើយខែមយប់មិញហ្នឹងគឺហួសចិត្តមួយត្រង់ថាស្រាប់តែឃើញគណៈដូចជាអគ្គលេខាធិការគណៈសង្ឃនាយកចេញសេចក្តីប្រកាសមួយទៅទិញទៀននៅណាសម្ដេចជុំអីណាសៅចន្ទលហើយព្រះហើយព្រះព្រះហើយព្រះអង្គសត្វកសម្ដេចហើយសម្ដេចព្រះអង្គអាចហៅគ្នាមកនិយាយបានទេហេតុអីបានចេញចាប់តាមផ្សាយក្បាលម៉ាស៊ីនសង់ចាប់ប្រាំប្រេះឆាបែបនេះអញ្ចឹងទេមានតែអាត្មាហើយទៅដោះស្រាយទៀតហើយព្រះអង្គហើយព្រះអង្គអីក៏ហោអឹកកណាមិនអាចអីក៏ប្រាប់មិនព្រះអង្គហើយអីអ្នកណាទៅនិយាយជាមួយលោកកើតវាមានតែខ្ញុំទៅទៀតអញ្ចឹងខ្ញុំប្រកាសណាខ្ញុំសូមអង្វរក៏ពីចំណាយចំពោះសម្ដេចព្រះសង្ឃរាជព្រះជាអ្នកកណាសម្ដេចព្រះសង្ឃនយោនយោរងមេត្តាអធិស្ឋានឲ្យនិយាយគ្នាទៅចាំបាច់ឲ្យទៅចេញសេចក្តីប្រកាសព័ត៌មានតាម Facebook ឥឡូវលោកតោះគ្នាតាម Facebook ទៅហើយដល់ចឹងខ្ញុំមិនដឹងថាមិនដឹងថាទៅនិយាយថាម៉េចឥឡូវសុំដកទៅវិញបានទេនៅអាសេចក្តីថ្លែងការណ៍នោះសេចក្តីថ្លែងការណ៍មើលទៅហួសចិត្តហ្មងណាហួសចិត្តវាម៉ោងមើលទៅឃើញណាដូចជាម៉ោងជិត2ដល់10យប់ហើយជិត2ដល់10ឃើញទៅថាអូក៏